កោវចនៈកោដេយោកោដេទុតិយៈឯកោវចនៈកោដំវិហោវចនៈកោដេយោកោដេតតិយៈឯកោវចនៈកោដេយាវិហោវចនៈកោដេហេកោដេភិញ្ចតតិឯកោវចនៈកោដេយាវិហោវចនៈកោដេណាំបច្ចមៃឯកោវចនៈកោដេយាកោដេវិហោវចនៈកោដេហេកោដេភិញ្ចតតិឯកោវចនៈកោដេយាវិហោវចនៈកោដេណាំសតតមៃកោដេយានវិហោវចនៈកោដេសំអលបណ្ណឯកោវចនៈកោដេវិហោវចនៈកោដេយោកោដេអេការណតិលបងបញ្ញអត្តវៃលោប្រៃដូចនឹងបដ្ឋមាឯកោវចនៈអត្តវៃវិហោវចនៈអត្តវៃយោអត្តវៃទុតិយានឯកោវចនៈអត្តវៃវិហោវចនៈអត្តវៃយោអត្តវៃតតិយាឯកោវចនៈអត្តវៃយាវិហោវចនៈអត្តវៃហេអត្តវៃភេញ្ចតតិឯកោវចនៈអត្តវៃយាចាំបីឯកវចនៈអត្តវិញ្ញាពហុវចនៈអត្តវិញ្ញាអត្តវិភេញឆន្ទៃឯកវចនៈអត្តវិញ្ញាពហុវចនៈអត្តវិញ្ញាចាំសតមៃឯកវចនៈអត្តវិញ្ញាអត្តវិញ្ញាពហុវចនៈអត្តវិសំអលបណ្ណឯកវចនៈអត្តវិញ្ញាពហុវចនៈអត្តវិញ្ញាអត្តវិបុការណតិលំបំបញ្ញាណធុច្រមកដូចនេះបដ្ឋមឯកវចនៈណធំពហុវចនៈណតោយោណធំទុតិយឯកវចនៈណធំពហុវចនៈណធំណធំតតិយឯកវចនៈណធំណណធំឯណធំភិញ្ចតតិឯកវចនៈណធំយ៉ាពហុវចនៈណធំណាចតតិចតតិឯកវចនៈណធោយាវិហោវចនៈណធោនំបញ្ចមៃឯកវចនៈណធោយាវិហោវចនៈណធោហេណធោភិញ្ចតិឯកវចនៈណធោយាវិហោវចនៈណធោនំសតតមៃឯកវចនៈណធោយាណធោយំវិហោវចនៈណធោសំអលបណ្ណឯកវចនៈណធំវិហោវចនៈណធោយំណធោឧការណតិលំបំបញ្ញាសារពុសត្តកាយដូចនេះបដ្ឋមឯកវចនៈសារពុវហុវចនៈសារពុយោសារពុទុតិយឯកវចនៈសារពំវហុវចនៈសារពុយោសារពុតតិយឯកវចនៈសារពុញាវហុវចនៈសារពុហេសារពុភិញ្ចតតិឯកវចនៈសារពុយាវហុវចនៈសារពុណំសារពុញ្ញាពហុវចនៈសារពុហេសារពុភេញ្ចតិឯកវចនៈសារពុញ្ញាពហុវចនៈសារពុ
ម័យឯកវចនៈឥន្ទ្រិយស្មអន្តិយំហេអន្ទ្រិយេពហុវចនៈឥន្ទ្រិយេសោអលបនំឯកវចនៈឥន្ទ្រិយំពហុវចនៈឥន្ទ្រិយេអន្ទ្រិយាឯកោណបោសកៈលំបំបញ្ញាសពេតអស់ឡាដោយទិញបាធម្មឯកវចនៈសពេពហុវចនៈសពៃនេះសពៃទុតិយឯកវចនៈសពិនពហុវចនៈសពៃនេះសពៃវចនតសន្តសនាសតមយឯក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 
Yeah.
រោមកាហានិសាធនតេជកតោវេជកាន
បានទៅចិនមកជាអញ្ញាបតីសាធនាឬក៏រូបកាហតតតតសម្ដែងមកជាចតិក៏អពិសម្មារួចហើយហើយកថាមវិបស្សុចិនមកជាអញ្ញាបតីសាធនាហថាសម្មាសរុងកតរុងចតិជាប្រតិយ៉ាងគេកតរុងកតោសាធនាមួយកតរុងតសីលសាធនាមួយកតរុងកម្មសាធនាមួយកតរុងការណសាធនាមួយកតរុងសង្ឃទានសាធនាមួយកតរុងអបាទានសាធនាមួយកតរុងអធិការណសាធនាមួយកម្មរុងចិត្តចិត្តជាបុត្រយ៉ាងគឺកម្មរុងកម្មសាធនាមួយកម្មរុងការណសាធនាមួយកម្មរុងសង្ឃទានសាធនាមួយកម្មរុងអធិការណសាធនាមួយទេវរុងមានតែមួយយ៉ាងគឺទេវរុងទេវសាធនាមសមាសរុងមានតែមួយយ៉ាងគឺសមាសរុងតសីលសាធនាមកតោសាធនាមសយកតាហេតុកតាជាបព្វជិតគកហាជីវិតគកហេតុអរងកិរិយាសពពោទិនោសន្តានោមកេសាធនាមជាកតាតាមងងតាមរូបតែសម្រាប់យុឯងហាថាកតោសាធនាមអបាយធនាមបច្ចុប្បន្នតសីលាអបាយធនាមអត្រកតៃតាមប្រកបតៃឬមិនថាប្រធានអ្នកក៏បានតាមពុទ្ធសាសនាសេចក្តីឧទាហរណ៍កំចង្ការតៃតេកបការោចិនោជំនះធ្វើនៅឆ្នាំកម្មការបេតិតេកម្មការបកោចិនោជំនះញាណតៃតេឲ្យធ្វើនៅឆ្នាំតាមអង្គើតាមអង្គើតែប្រកបទុតិយវិភ័ណ្ឌឬប្រកបបតនវិភ័ណ្ឌជាបទប្រធានជាកម្មវិជ្ជាក្នុងបកាហានសុចិត្តមកជាអញ្ញាបតនៃសន្តានាមអតកម្មសន្តានាមបជាកតរុងអបាទិជាទីឧទាហរណ៍បញ្ញាទេតាមតេបញ្ញាបតោបញ្ញាទីស្រឡាញ់នៃបេណាជាកម្មរុងអបាទិគឺតែឧទាហរណ៍ទីទេទេទីនាមវត្ថុឬទីតាំងបតេទីនាមវត្ថុបាថុនៃជនអើយឬវត្ថុដែលជនគាត់ឲ្យហើយការណ្ណសន្តានាមអ្នកធ្វើសម្ឡាញ់នៅអបើដោយសាមអ្នកប្រកបតេទេយាមានបងក្នុងលើកាសុចិត្តបងជាអញ្ញាបតនៃសន្តានាមហៅថាការណ្ណសន្តានាមបច្ចេកតរុងអតេថាជាហេតុសម្រាប់ឧទាហរណ៍បាថតេទេណាទេបាថនាមវត្ថុបាថុជាគ្រឿងចងសន្តានចំដែលជនជាកម្មរូបអបើថាជាហេតុរំករជាក្រំដែលឧទាហរណ៍បញ្ញាតេតេណតេវត្ថនាមវត្ថុវត្ថុជាក្រំដែលចំចំដោយសੰសੰបទានណសតានាមសតេទទួលនៅអំណោយសតេប្រកបចតតិវិផលជាសੰបទានក្នុងបកាហាសុចេញមកជាអញ្ញាបតនៃសតានាមហថាសੰបទានណសតានាមជាកតរុងអតថាជាទីឧទាហរណ៍ថេណមសកោវត្ថុតេថេណពុទ្ធជាណោជំចិត្តជោកានៃត្រង់ជាកម្មរូបអបាទិជាទីគឺជាទីដែលឧទាហរណ៍សម្បត្តិយតេតសតេសម្បត្តិនោបន្តពេហកោបន្តពេហកជាទីគឺទីយប្រកលអាយវត្ថុអបាទិនសន្តានាមសន្តប
ำลายหาทางเที่ยวและสร้างแต่นางបងកណាហើយប្រហែលអង្គតែស្អីស្អីខ្លះអង្គខ្លះសរសេរអក្សរកាត់កមិនចំករមិនចំរសមិនសំសមិនចាស់ស្ដឹងចឹងតែចឹងពិបាកកាត់ក្តីអត់ណាកាត់ញ៉ាំងកអីណា
បាទស្អីទៀតនេះវល់ទាំងកណានេះទៀតណាតាមកណាមិនដាក់តាមមកត្រូវទៅធុណាកម្មដ្ឋានេបានការតោងកតេទស្សៈវសង្ឃេរោនិវៀង3មណីរាំងសក្ខាយ៉ាងវិរិយ៉ាងវិរិយ៉ងការាបេតេណែសរសេររួចហើយអត់មានបាត់ណាខុសពីសិភៅដូចថ្ងៃមុនមុនទេអត់មានទេណាយ
រាល់អ្នកត្រួតណាសំខាន់ពេលលោកសត្រពេចទាំងពួងយល់បានការសង្កេតនៅមេរៀនដែលលោកគ្រូបានឲ្យដាក់ខុសឲ្យអ្នកកែក៏ខុសទៀតយកទី1ហ្នឹងលោកដាក់ឲ្យអ្នកខ្លាំងទៅកែបានតែដល់អីកណាអ្នកខ្សោយវល់តែអ្នកខ្លាំងដឹងអាចឈុតខ្វោកចេះជុំយក2មានកម្មវិជ្ជកៈ1និងហេតុកតុវិជ្ជកៈ1ជាងខាងលើជាប្រយោគកម្មវិជ្ជកៈយើងចង់ដឹងប្រយោគនេះជាប្រយោគអីគឺត្រូវប្រកាន់ជាប់នៅកោការអាយ៉ាងគឺទី1គឺត្រូវរកអង្គរបស់ប្រយោគរកអង្គហើយក៏ទី2គឺសង្កេតរកបែបបត់របស់អង្គហើយនឹងទី3រកតុល្យធិករណៈរវាងកត្តានិងកិរិយាឬមកកម្មកិរិយានៅក្នុងប្រយោគនេះចាត់តាំងជាវតកម្មចាត់តាំងជាវតកម្មចំណែកភិក្ខុណាជាចាត់តាំងជាវតកម្មគណៈជាអនុភេតិកតាអធិប្បាយជាកិរិយាណាទី1គឺយើងរកអង្គឃើញហើយថាក្នុងប្រយោគកម្មវិជ្ជកៈគឺមានអង្គ3ទី1វុតកម្មទី2អនុភេតកតាទី3កិរិយាកម្មវិជ្ជកៈជារោគបែបបត់បែបបត់របស់ពុទ្ធកម្មគឺចិត្តតាំងតាំងមកពីចិត្តតៈ
នឹងសិវិផនជាពងលឹងពីអ្នកពងជាអ្នកពងសកលឹងបាយតាមកុលៈចឹងវុត្តកម្មនេះតម្រូវឲ្យយកបទជាបទនាមនាមឬពុរិស័កសពនាមឲ្យផ្សំជាមួយប្រកបជាមួយនឹងបឋមវិផនទី2អនភេតកតាអនភេតកតានឹងជានាមនាមនឹងពុរិស័កសពនាមតែផ្សំឬមួយថាប្រកបជាមួយនឹងតតិយានឹងឆាត់ថៃនៅក្នុងទីនេះអ្នកតែងយកតតិយាអំពីភិក្ខុនឹងនេះផតអធិប្បាយកិរិយាកិរិយានេះគឺតំណៅសកម្មធាតុយកបច្ច័យប្រចាំពុធាននឹងអិគុំយកបច្ច័យក្នុងនេះជាសកៈសកៈធាតតែនឹងខោបាត់ហើយអីទៀតនេះអត់ចុះអីអាកុំទេខ្ញុំតែមិនឲ្យចុះអីអាកុំនេះអត់ចុះណាអត់ចុះបាននេះផ្លាស់យៈជាបុព្វរូបទៅជាសកៈហើយផ្លាស់តេទៅជាអិជាសកតិអត់តនអត់ណាមានដាក់តរៈធាតវិញធ្វើក៏លំបាកទៀតទៅតាមលេខចិត្តមានផ្លាស់ធាតតរៈធាតវិញបើកម្មដ្ឋានធ្វើភិក្ខុធ្វើភិក្ខុនេះកម្មដ្ឋានណែនក្នុងកម្មដ្ឋានក្នុងកម្មដ្ឋានរីចិត្តគឺភិក្ខុអាចការទុំដើម្បីក្នុងកម្មដ្ឋានអត់យល់មក
អសុំកាលគ្រូបេកិរិយានេះມັນជាសកម្មចឹងត្រូវកាយវិញគ្រូសកៈនោះឯងណាវាជាអកម្មយើងនឹងត្រូវដោកិរិយាណាដោកិរិយាកណ្ដាចាំបានកណ្ដាថាអ្នកខ្លាំងកែវយកទី1នឹងបានណាអាអណាកែបានមិនឡើងកែទៅដោកិរិយាកិរិយាគឺមិនឲ្យយកពីរអីណាមួយកៈកៈនឹងសកៈអញ្ចឹងយើងដោត្រឹមត្រង់ការតង់នឹងយើងលុបចោលទាំងអស់ហើយលុបការតង់សកៈអឺបណ្ដាយកបរិយត្តិវតកម្មកម្មាំងនឹងដូចកើតទេដោចិត្តតាំងទៀតដាក់កម្មដ្ឋានណាំងវិញហើយបើដាក់កម្មដ្ឋានណាំងវាអត់បត់តេតងទាំងអស់មានតែអងទេចឹងត្រូវរើបត់តេតងមួយដើម្បីឲ្យត្រូវតាស់បើតែងថ្មីតែនិយាយទៅប្រយោគទី1ហ្នឹងប្រើការអត់បានហ្មងត្រូវតែងថ្មីតែងថ្មីហ្មងចឹងអាចអ៊ីមីនីបញ្ញកម្មេណឧបជាយគុណតរាអាចារ្យឧបជារីស្អីទៀតទេអាចឆ្លងបានខ្ជិលកែរបស់បាច់កែខ្ញុំក្រាស់ឆ្លងថាប្រយោគគាត់យើងថាប្រយោគកម្មទី1នេះប្រកាសអត់បានទេអាចឹងប្រយោគទី1នេះរបស់លោកតាតែងប្រកាសអត់បានណាបាត់ចោលតែសារទៀតអត់លកថាអត់បានហ្នឹងប្រើតង់ទីពលានតើកិរិយាតង់តើមានកិរិយាអីកិរិយាកតោវិជ្ជកៈហ្នឹងតំតំថាកតាតង់ដើរតួជាកតាអញ្ចឹងកិរិយាកតោវិជ្ជកៈហ្នឹងឯការកំងកម្មវិជ្ជកៈតាគេចូលក្នុងហេតុកតោវិជ្ជកៈមានប្រយោគនេះអត់កែសិនថេរោប្រយោគកតុវិជ្ជកៈគឺមានអង្គ3ទី1ហេតុកតាទី2អនភេតកតាទី3កិរិយាចុង8ហេរោជាហេតុកតាហេរោជាហេតុកតាអង្គទី1សាមណេរសាមណេរនឹងជាការតិកម្មជាហេតុកតុវិជ្ជកៈជាទី1យើងរកអង្គយើងឃើញហើយក្នុងប្រយោគនេះមានអង្គ3យើងចង់ដឹងថាប្រយោគនេះឲ្យច្បាស់ថាជាហេតុកតុវិជ្ជកៈគឺយើងរកបែបបត់
ជាងថេរោហ្នឹងមកពីថេរៈបបនឹងសេបបនឹងសេវិភ័ណ្ឌជានាមនាមក្នុងកំណត់ការកំណត់ដែលជាហេតុកតុវិជ្ជកៈនេះហេតុកតានេះត្រូវតែប្រកបដោយនាមនាមឬពុរិស័កសព្វនាមហើយក្នុងថេរោនេះជានាមនាមហើយផ្សំនឹងសេវិភ័ណ្ឌដែលជាបឋមាជាងបែបបត់នេះត្រឹមត្រូវចំណែកសាមណេរសាមណេររាំងសាមណេររាំងមកពីសាមណេរសាមណេរៈនឹងនិកហិតអង្គនឹងសាមណេរក៏ជានាមនាមហើយផ្សំនឹងទុតិយវិភពទៀតអញ្ចឹងត្រូវតាមបែបបទជាករតកម្មហើយទី3កិរិយាកិរិយានេះជាធាតមានធាតបូកនឹងបច្ច័យគឺកតតបច្ច័យនៃរយៈណាពេណបយៈណាមួយហើយនឹងវិភពអត់កំណត់ខាងប្រសបត្តិក៏បានអត្តនបត្តិក៏បានជាងករាបេតិនេះមកអំពីករធាតណាពេបច្ច័យនឹងតិបតមាណាអ្នកគេលុបណៈពុទ្ធិអជាអាហើយផ្សំចូលជាណាពេតិត្រឹមត្រូវចូលដល់ចំណុចទី3ដែលរោគតលយន្តិករណៈរវាងហេតុកតានិងហេតុកម្មវិជ្ជៈដែលជាកិរិយាណាអហេតុកតុវិជ្ជៈដែលជាកិរិយាជាងការរោគតលយន្តិករណៈនេះត្រូវប្រកបលក្ខណៈ3យ៉ាងទៀតត្រូវមានមានវចនៈស្មើគ្នានឹងពុរិស័កនេះនឹងការកៈជាងថេរោនេះជាបឋមវិភ័តឯកវចនៈដោយសេបញ្ជាក់ការាបេតិនឹងតិបច្ច័យក៏បញ្ជាក់ថាជាឯកវចនៈដូចគ្នាទី2ថេរោនឹងជាបឋមបុរសការាបេតិនឹងក៏ជាបឋមបុរសទី3ការកៈថេរោនឹងជាហេតុញ៉ាំងសាមណេរឲ្យធ្វើចំណែកការាបេតិនឹងក៏ប្រាប់ថាថេរោនឹងគឺជាហេតុញ៉ាំងសាមណេរឲ្យធ្វើមែនអញ្ចឹងតលយតិករណៈរវាងថេរោនឹងរវាងហេតុកតានិងហេតុកតុវិជ្ជកសមស្របជាដៃគូគ្នាបានមែនជាបឋមបុរសពីនៅក្នុងហេតុកតុវិជ្ជកគឺហេតុកតាប្រែទី1កតកម្មប្រែទី2កិរិយាប្រែទី3
ចឹងយើងសល់បត4បត់ទៀះវសង្ឃណវង្ឃសិក្ខាយ៉ាងនិងវេរយ៉ាងសល់4បត់ចឹងបត់ទៀះសវៈទៀះសវសង្ឃគឺជាបត់តតងលោកគ្រូបានប្រាប់ជាញឹកជាញយហើយថាបត់តតងបើមានបត់តតងបត់ណាតតងនឹងបត់ណាយើងប្រែបត់នោះបន្តពីបត់នោះត្រតនកែតវសាតសវសាំងផងតសវសាំងនឹងតតងបត់ណាអាតវសាំងតតងនឹងថេរោហ្នឹងហើយជាមើលលឹងវិផតវចនៈមើលដូចគ្នាអត់ដូចខុសនេះជាបានន័យថាតសវសាំងនឹងជាកលយាធិក្រណវិសេសណៈណាជាវិសេសណៈរបស់ថេរោចឹងជាវិសេសណៈម្យ៉ាងត្រូវមានលឹងវិផតនិងវចនៈស្មើគ្នាស្មើគ្នានិងវិសេសយៈចឹងបទនេះมันត្រឹមត្រូវទេខាងនេះខុសថេរោនេះជាពងលឹងចំណែកវសង្ឃនេះជាណពងហ្នឹងហើយហើយតសវសង្ឃនេះជាបទគុណមិនមែនបទនាមនាមទេអីតបតគុណដាច់ខាត្រូវមានលឹងវិផលនៃវចនៈស្មើគ្នានឹងវិសេសនឹងគុណៃណាចឹងខុសចឹងកែឲ្យត្រូវតាមលឹងវចនៈមានលឹងស្មើគ្នាលឹងវិផតនៃវចនៈនេះជាបត់ខ្លួនយើងអត់ត្រូវតែរោទៀតសាក់ដល់ជឿយើងត្រូវបាច់កែអុយស្មាលើវចនៈស្មាលទេអស់ណានេះជាហ្នឹងហើយតសវសាមានទីវត្តគុណទៅព្រមឲ្យស្មើនឹងវិបត្តិវចនៈដូចទីដល់នេះវាជានាមនាមដែរខ្ញុំត្រូវមិនរួចជាគុណតសវសាជាវត្តគុណតសវសាបើគុណស្រួលហើយនាមច្បាស់តសវសោអញ្ចឹងគ្រូថានេះជាគុណណាជាបងគុណបងគុណអាចប្រើប្រតលឹងយបៃបានមួយទៀតសាមណេរាំងហើយណវាងតតងសាមណេរតតងសាមណេរាំងវិរិយៈវិរិយ៉ាងតមជាមួយនឹងភរិយាចំណែកសិក្ខាយ៉ាងក៏ជាប់ជាមួយនឹងភរិយាបង
ជាងបត់បត់ដែលមានបត់តាកតងយើងកែហើយដោយសារតែទាសវសង្ឃនេះมันត្រូវទៅតាមលឹងរុអេថេរ៉ូនេះជាពងលឹងដល់ចំណែកដាក់ទាសវសង្ឃមកវាខុសលឹងជាអ្នកពងមិនត្រូវជាងយើងកែមកវិញអាទិសៈវសោព្រោះជាបទគុណវាទៀមទារោគលឹងវិផតនិងវចនៈស្មើគ្នានេះជាវិសេសយៈថេរោជាវិសេសយៈដល់ទិសៈវសោជាវិសេសណៈបំភ្លឺនៅបទវិសេសយៈគឺថេរោជាត្រូវប្រកបដោយលក្ខណៈបាយ៉ាងលឹងវិផតនិងវចនៈចំណែកសាមណេរនេះគឺវិសេសណៈរបស់សាមណេរគឺអ្នកវាងយើងត្រូវត្រង់ហើយទាំងលឹងវចនៈវិភពហើយបទទាំងពីរនេះជាបទដែលសេះសល់ហើយបទដែលសេះសល់ទាំងពីរនេះក៏មានកលការថាបើមានច្រើនបទតាក់តងបើមានបទច្រើនតាក់តងតើយើងត្រូវប្រែបត់ណាចម្លើយឆ្លើយថាតើប្រែបើមានបត់ច្រើនតាក់តងនឹងបត់តែមួយជាមួយគ្នាបើមានបត់ច្រើនតាក់តងនឹងបត់តែមួយជាមួយគ្នាតើយើងត្រូវប្រែបត់ណាយើងត្រូវលើកបត់ណាមកប្រែមុនយើងត្រូវលើកបត់ណាយើងត្រូវប្រែវាត្រូវប្រែទាំងអស់ហ្នឹងហើយតើគេសួររកអាមុនយើងត្រូវលើកបត់ណាមកប្រែមុនចម្លើយឆ្លើយថាប្រែបត់ណាក៏បានអឺប្រែបត់ណាមុនប្រែបត់មួយណាមុនក៏បានហើយបើគេទៀនទាយកភាពសមគួរអេបើគេទៀនទាមិនទាន់រកចម្លើយរបស់សំណួរនឹងឃើញហុកបើមានបត់ច្រើនបត់តាកតងជាមួយគ្នាណែតាកតងជាមួយគ្នាណាទៅទៀតសែងគិតសំណួរខ្លួនឯងបើមានបត់ច្រើនបត់តាកតងជាមួយគ្នាសំណួរហ្នឹងបានន័យថាបត់ច្រើនហ្នឹងតាកតងទៅវិញទៅមកសំណួរហ្នឹងណាតែនេះវាមិនមែនរឿងបត់ច្រើនហ្នឹងតាកតងទៅវិញទៅមកឯងគឺរឿងច្រើនបត់ទៅតាកតងនឹងបត់មួយតែមួយជាមួយគ្នាណាបើមានច្រើនបត់តាកតងនឹងបត់មួយជាមួយគ្នាតើយើងគួរប្រែគួរលើកបត់ណាមកប្រែមុនចម្លើយឆ្លើយថាប្រែលើកបត់ណាមួយមកប្រែមុនក៏បានឲ្យតែពីរសជាងច្បាស់ជាងចំឡើយចូលវល់ហើយណាភាពសំគូភាពណាភាពដីខាត់មិញភាពដីខាត់យាយហើយណាហើយយើងសាធិខ្ញុំមានបត់2នេះមានបត់2បត់តាក់តងនឹងកិរិយាអញ្ចឹងបើមានបត់មានច្រើនបត់តាក់តងនឹងបត់តែមួយតើយើងទៀតអីទីប្រែបានបែបនេះបានហើយក
បើមានច្រើនបត់បើមានច្រើនបត់តកតងនឹងបត់តែមួយជាមួយគ្នាតើយើងតើយើងត្រូវប្រែត្រូវតើយើងគួរតើយើងត្រូវលើកបត់ណាមកប្រែមុនចម្លើយឆ្លើយថាលើកបត់ណាមកប្រែមុនក៏បានព្រោះវាជាបត់ទាំងពីរនេះជាបត់ជាប់តាក់ទងដូចគ្នាមានទូនាទីជាបត់តាក់ទងដូចគ្នាហើយនៃមួយទៀតគេសួររូបភាពសំគួរបើមានច្រើនបត់តាក់ទងនឹងបត់តែមួយជាមួយគ្នាតើយើងគួរលើកបត់ណាមួយមកប្រែមុនចម្លើយឆ្លើយថាលើកបត់ណាមួយមកប្រែក៏បានឲ្យតែពីរស់ជាងច្បាស់ជាងល្អជាងប៉ុណ្ណឹងយើងចាប់ដើមប្រែថេរោរីព្រះថេរៈទេសៈវសោមានវសា10សាមណេរសាមណេរំញញសាមណេរនវੰថ្មីការាបេតិឲ្យធ្វើវិរិយំនៅវិរិយៈខាយំអីមិនទៅក្នុងសិក្ខាក្នុងសិក្ខាសិក្ខាយ៉ាងក្នុងសិក្ខាអរសិក្ខាត្រូវមាត់អស់ចាជាងការសង្កេតប្រយោគរបស់ខ្ញុំកណាមានប្រមាណប៉ុណ្ណេះហើយខ្វះខាតសូមលោកគ្រូជួយបំពេញបន្ថែមចប់តាមតែដូចជាលះហិតលហើយជើងដៃជើងសិនមានកម្លាំងនេះអីតាំងណាយកទី2នេះមានបទតកតគ្រប់អង្គណាណាហេតុកតុយិកាមានអង្គប៉ុន្មានទី1ទី2
ទី3នៅប្រយោគនេះមួយណាហេតុកតាហេរោកិរិតកម្មនសល់មួយទៀតហេតុកតោវិជកានសល់ប្រមាណបាត់នសល់បាត់ថាតសៈវសសាំងអ្នកវាំងសខាយ៉ាងវីរយ៉ាងតសៈវសសាំងតទៅនឹងបាត់ណាហេរោហើយយើងមើលតសវសាំងនេះជាប្រភេទគុណឬជាប្រភេទនាមម្នាក់ប្រភេទគុណយើងមើលទៅប្រភេទគុណណាប្រែថាមានវសា10អញ្ចឹងយើងមើលបើប្រភេទគុណត្រូវកុំភ្លេចត្រូវមានតរិយតិក្រណៈជាមួយនឹងគុណៃណាយើងមើលថេរោជាលឹងអ្វីវិផាត់បាក់គេមិនយ៉ាងណាផាត់ណាងណាវចនៈឯកវចនៈខណៈអញ្ចឹងយើងត្រូវកែតសវសាំងវិញណាដាក់ថាតសវសោតសវសោគឺយើងកំណត់ថាតសវសៈនឹងបែរដូចអីបែរដូចពុរិស័កអញ្ចឹងវាដូចថេរោដែរវាថេរោបែរដូចពុរិស័កដែរណាអញ្ចឹងតសវសោឯកលែងត្រូវកែតែមួយកលែងណាមួយប្រយោគហ្នឹងក្រៅពីហ្នឹងលោកបំពេញត្រូវតាមលក្ខខណ្ឌរបស់គេអស់ហើយណាត្រូវតាមលក្ខខណ្ឌរបស់គេអស់ណាត្រូវការអានបកគេអស់ហើយហើយនៅតែរឿងប្រែហើយគឺវិធីប្រែនេះក៏តាំងមែនសវណ្ណីមិនក៏តាំងមែនវិធីប្រែយកសំណងសៃសិនយកអេសួរមិញវិធីប្រែនេះក៏តាំងមែនកណាដោយសាររឿងសិក្ខាយ៉ាងសំណកណាប្រែខំតែចូលមានអាក្នុងនោះសាមញ្ញសិក្ខាហើយចំណាសំឡងថាសិក្ខាវាមាននៅក្នុងសត្វតម័យដែរក៏ដែរបានប្រែថានេះនៅតែសិក្ខាបំបាយទៅតាមកញ្ញាអញ្ចឹងវាទៅជាកញ្ញាយកកញ្ញាយ៉ាងក៏ដែរសិក្ខាយ៉ាងសាយសិក្ខាយ៉ាងក៏ដែរតែដល់ជឹងថាច្បាស់វិភពនេះជឹងប្រែខ្លាច់ទៅចូលទុកខុសណែក្រាស់ឥឡូវវិធីប្រែប្រយោគហេតុកតោវិកៈទី1គេប្រែគេលើកបាត់ណាមកប្រែលើកបាត់ហេតុកតោវិកៈណែទី1ហេតុកតាអញ្ចឹងថេរោណាណែអញ្ចឹងថេរោឯទី1ប្រែណាទី2លើកអាយ៉ាសំទោសកិរិតកម្មមួយណាសាមេរាំងណាអាយ៉ាទី3ហេតុកតោវិជ្ជាណាហើយក្នុងប្រយោគនេះពេលប្រែហេតុកតាហើយទៅប្រែកិរិតកម្មបាននៅតោះណា
នៅព្រោះហេតុអីព្រោះមានវត្តតោដោយសារវត្តតោគេតម្រូវឲ្យប្រែយ៉ាងម៉េចគេប្រែបាត់នោះណាហ្នឹងហើយបើមានបាត់តេតងបាត់ណាតេតងនឹងបាត់ណាគេប្រែបាត់នោះបន្តវិបត្តិនោះអញ្ចឹងប្រែធេរាហើយមិនទាន់លោតចូលទៅប្រែធេរាសាមណេរ៉ាងម៉ាណែត្រូវប្រែតេសវសោពីព្រោះតេសវសោហ្នឹងជាបាត់តេតងហ្នឹងធេរាអញ្ចឹងអស់មួយកន្សោមហេតុកតាហើយទើបលោតទៅកន្សោមក្រិតកម្មបានណាហ្នឹងហើយយ៉ាងណាក្រិតកម្មក៏អញ្ចឹងនៅពេលដល់ពេលប្រែក្រិតកម្មប្រែក្រិតកម្មហើយត្រូវក្លែងមើលនេះមើលអាយបាននេះថារមមើលមានបាត់តែតងទេបើមានត្រូវប្រែអស់មួយកសំក្រិតកម្មហើយទើបលោតទៅចូលកិរិយាហេតុកតវិជ្ជកឬគឺកិរិយាហើយប្រែកិរិយាចប់ក៏មិនទាន់ឈប់បានដែរត្រូវមើលនេះមើលអាយដូចតែគ្នាទេគឺមើលថាមានបាត់តែតងទេបើមានត្រូវប្រែបាត់បាត់តែតងជាបន្តតទៅមកចឹងណារហូតដល់អស់ទើបឈប់បានយល់ដំណើរហ្នឹងណាតាគាត់យល់ដំណើរហ្នឹងណាហេតុកម្មវិជ្ជាយល់ហ្នឹងហេតុកម្មវិជ្ជាដំណើរប្រែប្រែស្គាល់ហ្នឹងអីតើស្គាល់ច្រើនច្រើនទៅព្រោះហីណាជួបប្រយោគក្បាច់ក្បោដូចជួបប្រយោគព្រឹកមិញណាវាលែងលំបាកអូគេនិវត្តទឹកអង្គុយវិញរង្វាន់ជាន់ចានជាន់ឆ្នាំងអឺហីមានន័យថាម៉េចផងតាមទៅតាមទៅន័យដល់ថាម៉េចចាំអឺព្រមណាសូមចាក់សូមព្រោះក្នុងប្រយោគភាវិជ្ជកមានអង្គ2ប៉ុន្តែដាក់ហេតុភាវិជ្ជកមកតែអង្គ2ទៅដែរអង្គ3មើលថាមួយទៀតបាទលក្ខណៈអត់ឆ្លោយទេព្រោះជាប់រវល់និយាយវិធីប្រែហេតុកតវិជ្ជកមិនទាន់ចប់ណាឆ្លៃហេតុភាវៈឯណានោះវល់វល់វងវែងវងវាន់ជាន់ចានជាន់ឆ្នាំងដូចអបសាគុំលំបាកដល់ពេលឆៃរកអីឧបាយឆៃម្បាយសាគុំនឹងយ៉ាប់យកមែនតើកណាប្រាប់ថាឲ្យកំណត់អារឿងចឹងចឹងដល់ពេលកំណត់បានច្បាស់ហើយយើងអាចដឹងកលិកលៈទៅមុខទៅមុខទៀតបានហើយដល់ដឹងកលិកលៈបានច្រើនហើយសំបីតែជួបប្រយោគមានកលិកលៈច្រើនតួយ៉ាងដូចជាប្រយោគព្រឹកមិញអីក៏លែងលំបាកដែរហើយលោកអត់ប្រមយល់ពាក្យហ្នឹងលោកនៅតែយកការលំបាករបស់ខ្លួនមកឆ្លើយទៅថាអូលោកលំបាកបាក់អារឿងលោកលំបាកហ្នឹងគេណាទទួលស្គាល់ហើយបានកណាប្រាប់ថាបើយើងព្យាយាមយល់អានេះអាឡាឡាលេនសន្តោសលក្ខណ្ឌរបស់គេនេះតិចម្ដងតិចម្ដងម្ដងយូរយូរទៅវាបានច្រើនដល់បានច្រើនរហូតដល់មានកម្រិតទៅមើលប្រយោគប៉ុណ្ណឹងស្រួលអញ្ចឹងថ្ងៃក្រោយជួបប្រយោគប៉ុណ្ណឹងស្រួលហើយអូយល់ហើយយល់ណាយល់យោគណាយោគណាទេនេះកថាកថាវិញ
ខ្ញុំដែរកណ្ណានិយាយប៉ុណ្ណឹងទៅយល់ឯនោះទេគ្មានប្រវត្តិសាស្ត្រហ្នឹងឯងរឿងមិនមាន100កណ្ណាមិនដឹងទេប៉ុន្តែកំរោះជួបកំណត់បាត់កណ្ណាកំណត់ថាប្រយុងអីបាត់ណាទៅទៅនឹងបាត់ណាបែនអញ្ចឹងណាហើយគេរៀបទម្រង់បែបម៉េចអញ្ចឹងណាគេកន្លែងណាគេតម្រូវឲ្យមានលេខក្នុងកន្លែងណាគេតម្រូវឲ្យមានលេខក្រៅលេខក្រៅនេះគឺប្រមាណបាត់ហើយក្តោបលេខក្នុងនឹងប្រវៃណាអញ្ចឹងណាចឹងហើយវិញពេញពីរបស់ខ្ញុំវិញពេញរៀនសង្កេតឲ្យវែងវែងនឹងឲ្យច្រើនទៅព្រោះប្រយោគកណាស់ជួបកន្លងមកទុកជាវែងយ៉ាងណាក៏ដែរក៏មានសង្កាត់របស់គេដែរណាក៏មានសង្កាត់របស់គេដែរអូស្គាល់ហើយបោះទៀតមានអេតស័ព្ទមួយរាវអេណានោះរីដែរឥឡូវស្គាល់ណាក៏ស្គាល់ទៅបបស្ប្រែប្រយោគនេះតោះលោតហ្នឹងចឹងលោតឲ្យច្បាស់ច្បាស់ណាណាក្រែតើលោកសុំឱកាសសួរមួយសួរប្រែតាក់តងប្រែបានឆ្លើយវាសាំងវាសាំងក្នុងវចនានុក្រមដាក់ថាអ្នកកងសក្តិលឹងឲ្យធ្លាប់លឺមកថាលវើលវើលោកឬក៏មិនដឹងថាបាត់នេះមានតែពេលដែលប្រើយកមកជិះគុណគឺមិនអាចទៅលឹងបានកណែហ្នឹងឯងចំណេះត្រូវតែនេះនេះមាននេះយើងអត់ចេះសមាសនេះបើហូបពីសវាសនេះមិនមែនតិវសៈមមសាទេណាពេលនេះបោគ្នាតិសមសាទវសៈមសាទសាប់បោសាប់ទៅជាបត់មួយអញ្ចឹងគេហៅសមាសអញ្ចឹងសមាសនេះសមាសអីសមាសគុណណាកណែសមាស10អញ្ចឹងគាត់ទៅជាគុណវិញហើយចាដោយសារតែសមាសណាហើយទុកជាសំបីវសៈសាប់ហ្នឹងក៏កណែធ្លាប់ឮថាវសោដែរចាហើយវសានេះក៏ធ្លាប់ឮដែរចាប៉ងក៏មានអ្នកប៉ងក៏មានណាតាយ៉ាងណាអកូនតើស្ទុយតើជាមើលស្ទុយរួយរួយជាមើលប្រែឲ្យច្បាស់ច្បាស់ហាថេរារីព្រះថេរៈកណាតៈសវាសោមានវាសា10ហ្នឹងសាមណេរញ្ញំសាមណេណវੰថ្មីការាណវੰបួសថ្មីនោះតើថ្មីប៉ុណ្ណឹងក៏គេស្រាប់បានការាបេតិឲ្យធ្វើកណៃយ៉ាងនៅសេចក្តីព្យាយាមសិក្ខាយ៉ាងក្នុងការសិក្សាកណៃចឹងអឺបដុំឡៃនេះបដុំឡៃសិក្ខាយ៉ាងវិរិយ៉ាងនេះក៏មានកន្លែងត្រូវដេញដោលណាអីកន្លែងដេញដោលនោះសោះវ៉ានីក៏លើកឡើងហើយគ្រាន់តែថាលើកឡើងមករៀងតាំងទ្រូងណាបែបហ្នឹងទៅមុខទៅក្រោយទៅមុខទៅក្រោយបើជាសោះវ៉ានីមិនសូវយកទ្រឹស្ដីនឹងទៅត្រេះរិះទៅត្រេះរិះទៅយល់កន្លងពាក្យប៉ុណ្ណឹងលែងលំបាកហើយហើយតែអត់ទាន់យល់កន្លងពាក្យប៉ុណ្ណឹងវាទៅជាលំបាកព្រោះតែលំបាកហ្នឹងឯងបានជាដល់ពេលពលក៏ពលទៅមុខទៅក្រោយទៅមុខទៅក្រោយណាដងសម្លាញ់អង្កេតណាអត់បាននៅកន្លែងយកមកនេះតែអត់បានបានលើចាប់មកអង្កេតហើយប្រែអឺអបែងសិតយើងចង់ផ្លេចកន្លែងដែលយើងត្រូវដេញដោលដេញដោលរឿងអីគេគឺភាពសំគួរហើយជាបែកខាងភាពសំគួរណាគឺចំណុចលើកឡើងប្រែណាកំណត់លើកឡើងប្រែលើកឡើងប្រែព្រោះអីព្រោះសិក្ខាយ៉ាងក្តីវិរិ
កន្លែងខ្លះវីហីវីរិយ៉ាងប្រហែល2កន្លែងខ្លះវីរិយ៉ាងអូដល់ច្បាស់ទៀតក្រត់បានកន្លែងណាវីរិយ៉ាងក្តីតកតងនឹងការាបេតេដូចគ្នាអញ្ចឹងបាត់ពីរតកតងនឹងបាត់តែមួយជាមួយគ្នានេះអញ្ចឹងណាចឹងធ្វើយើងដេញដោលថាម៉េចដេញដោលថាបើដូច្នោះដល់ពេលប្រែត្រូវលើកបាត់ណាមកប្រែមុនគឺដល់ពេលប្រែបាត់តទៅនឹងណាត្រូវលើកបាត់ណាមកប្រែមុនកណាព្រោះហេតុអ្វីកណាព្រោះមានឋានៈស្មើគ្នាគឺក្នុងឋានៈជាបាត់តទៅនឹងការាពេទេដូចគ្នាកណាគឺឋានៈស្មើគ្នាបើកាលបើយើងឆ្លើយយ៉ាងនេះគេរំលែងសួរថែមទៀតបន្តែសួររងនេះសួរខុសពីមុនពីមុនសួររងភាពដាច់ខាតថាត្រូវតែណាត្រូវណាឥឡូវគេសួររងភាពសំគួរម្ដងថាបើដូច្នោះយើងគួរលើកបាត់ណាមកប្រែមុនកុំភ្លេចពាក្យមុនផងព្រោះហ៊ានតែអត់មានពាក្យមុនយល់ថាយើងគួរលើកបាត់ណាមកប្រែគេឆ្លើយថាគួរទាំងអស់គួរគ្មានគួរទុកចោលមួយណាទេម្យ៉ាងទៀតវាត្រូវតែបងនោះត្រូវតែលើកមកប្រែមួយបងសន្ទុះលើកមកប្រែទាំងអស់ហ្នឹងកណ្ដាលអញ្ចឹងតែចោលពាក្យមុនហើយសិកដីវាទៅផ្សេងណាអញ្ចឹងនិយាយថាគួរលើកបាត់ណាមកប្រែមុនបានចម្លើយយើងឆ្លៃថាម៉េចបើលើកបាត់ណាមកប្រែមុនបានសិកដីច្បាស់ជាងល្អជាងពីរស់ជាងណាគួរលើកបាត់នោះមកប្រែមុនចោះកណាកណាអញ្ចឹងហើយសំនួននឹងយល់ហើយមានអីម្បាក់សំនួនរយៈនេះអញ្ចឹងគ្រាន់តែយើងមើលថាតើលើកសក្ការៈយ៉ាងមកប្រែមុនវិរិយ៉ាងសក្តីមិនដែរថាបើនិយាយពីរឿងស្ដាប់បានទេស្ដាប់បានណាយើងមើលឲ្យធ្វើក្នុងការក្នុងសក្ការៈនៅសក្តីជាយាមប៉ុន្តែវាអត់ច្បាស់វាអត់ព្រោះកណ្ដាលអញ្ចឹងយើងគួរទៅលើកបាត់ថាវិរិយាមកប្រែមុនទៅពីព្រោះអីពីព្រោះប្រែបាត់នឹងមុនទៅវាបានសក្តីល្អជាងព្រោះជាងច្បាស់ជាងអញ្ចឹងយើងសាកទៅថាការាពេទេឲ្យធ្វើវិរិយានៅសក្តីជាយាមសក្ការៈយ៉ាងក្នុងការសិក្សាកណ្ដាលអញ្ចឹងដាក់ទៅព្រោះមកមែនទេហើយតែយើងដឹងរឿងនឹងទៅថ្ងៃក្រោយយើងលែងប្រកាន់រឿងលើកបាត់ណាមកប្រែមុនហើយហើយបើយើងចង់សម្រួលគឺសម្រួលក្នុងន័យថាដើម្បីឲ្យវាច្បាស់ដើម្បីឲ្យវារស់អីចឹងឯងណាមិនមែនយើងចង់ឲ្យគេខុសឯងហ្នឹងហើយណាឥឡូវខ្ញុំកណាចូលរួមរំលឹកហេតុកតវិជ្ជាថែមប៉ុណ្ណឹងចុះតែយើងចូលណាចូលផ្ទាំងមេរៀនកណ្ដាលអឺថ្ងៃមុនខ្ញុំកណ្ដាលបានលើកសេចក្តីទីម៉ាត់ទី5ឬទី4ទី4ទី5ទី5ណាសេចក្តីទី1សំដែងពីលក្ខណៈឬបែបបទរបស់
ណាកតុសាធនៈហើយសេចក្តីទី2ជាសេចក្តីតាំងឈ្មោះសេចក្តីទី3ជាសេចក្តីបង្គាប់ឲ្យប្រើពាក្យនៅពេលប្រែសាធនៈកណ្ដាលហើយសេចក្តីទី4ជាសេចក្តីឧទាហរណ៍កុំភាំងការោតៃតេកុំភាការោចិនូសេចក្តីទី5ពាក្យប្រែកណ្ដាលពាក្យប្រែហើយពាក្យប្រែខ្ញុំណាលើកមកខ្ញុំណាថែមមួយថែមអីថែមរបៀបប្រែកាត់រូបរបៀបប្រែលោតប្រយោគកាត់រូបកាត់ទសាធនៈព្រោះក្នុងសភៅមានតែប្រែសាធនៈមួយតើណាហើយអញ្ចឹងរបៀបប្រែកាត់រូបកាត់ទសាធនៈចាប់បានហើយកណ្ដាលអញ្ចឹងកណ្ដាលលើករឿងចាស់បន្តិចទៅណានៅពេលយើងត្រួតដើម្បីឲ្យច្បាស់ថានឹងជាកាត់រូបកាត់ទសាធនៈហើយត្រូវត្រួតប្រមាណដល់4ដងទី1គឺត្រួតមើលផ្នែកសម្រាប់កាត់រូបកាត់ទសាធនៈតម្រូវឲ្យមានប្រមាណផ្នែកផ្នែកទី4នឹងផ្នែកណាមិនចាំបាច់អញ្ញបត្តិបានន័យថាមិនចាំបាច់ក្នុងទីនេះគឺមិនចាំបាច់រៀងទេមិនមែននិយាយថាមិនចាំបាច់មានទេរឿងមានត្រូវដាច់ខាតត្រូវតែមានកណ្ដាលហើយទី2បែបបត់យើងមើលបែបបត់របស់ផ្នែកណាបើថារូបកាហនឹងជាប្រយោគអីត្រូវតែផ្ទៀងឲ្យមើលថាពិតជាប្រយោគនឹងមិនមែនដែរទេអញ្ចឹងណាហ្នឹងហើយហើយទី3ទី3ណាណាមកបត់ទី3កំណត់បត់ស្ទុះដើម្បីស្គាល់សាធារណៈកដែរកំណត់បត់ស្ទុះដើម្បីស្គាល់សាធារណៈហ្នឹងហើយថាជាសាធារណៈអីសាធារណៈអីត្រូវមើលបត់ក្នុងវកហថាបត់អីអ្នកស្ទុះអញ្ចឹងទៅស្គាល់សាធារណៈហ្នឹងកំណត់ទៅឃើញថាកតាអ្នកស្ទុះអញ្ចឹងមកអ្នកស្ទុះមកធ្វើជាអញ្ញបត្តិនៅពេលធ្វើជាអញ្ញបត្តិហ្នឹងគេកំណត់ឲ្យតែអីយកអីមកធ្វើនាមនាមឬបុរស័កសពនាមមិនខ្វល់ថាក្នុងរូបវកហៈអ្នកប្រកបដោយវិភ័តអីដល់ទូនាទីជាអីទេបើដល់ជាអញ្ញបត្តិហើយត្រូវតែប្រើបតមៃវិភ័តកណ្ដាលបតមៃវិភ័តហើយគ្រាទី4ជាមើលតលយាតិករណៈរវាងសាធនៈនិងអញ្ញបត្តិអញ្ចឹងរាល់ពេលយើងលើករាល់ពេលយើងឡើងមកត្រួតមើលយើងព្យាយាមធ្វើតាមដំណាក់កាលហ្នឹងទៅក្តីហ្នឹងយើងត្រួតទៅរលូនហើយតែបើយើងមិនព្យាយាមធ្វើតាមដំណាក់កាលហ្នឹងទេចង់ប្រើរបៀបអ្នកខ្លាំងពាត់ជើងដួលហើយរបៀបលោតចូលទៅផ្នែកតិចចូលបែបបត់តិចអីចឹងណាលាយគ្នារឿងលាយគ្នាវាអត់ទាស់អីទេប៉ុន្តែសមត្ថភាពប៉ុណ្ណាទើបអាចត្រួតលាយគ្នាបានដូចថាក្រៀមមើលបែបបត់លាយជាមួយនឹងតលយាធិករណៈអីចឹងណាក្រៀមមើលតលយាធិករណៈមកលាយគ្នាជាមួយនឹងបែបបត់អីចឹងណាអានឹងតលសមត្ថភាពអ្នកខ្លាំងបានគេនិយាយលាយគ្នាហើយក៏គេមិនដួលមិនវិលមិនវង្វេងណាតែយើងអ្នកថ្មីចេះហ៊ានតលាយគ្នាដល់ហើយដល់ដួលប្រុសហើយព្រោះអីព្រោះពាន់ជើងហ៎ណាពាន់ជើងដួលតែគេអ្នកខ្លាំងគេស្ទាត់ហើយសម្បីតែគេពាន់ជើងក៏គេមានវិធីដោះឲ្យស្រួលបោះគេដែរណាអញ្ចឹងបើតទៅយើងលើកឧទាហរណ៍ទី2មកវិភាគខ្ញុំកណាបានយកឧទាហរណ៍ទី1មកវិភាគល្អិតហើយល្មមហើយអញ្ចឹងសង្ឃឹមថាឧទាហរណ៍ទី2នេះអ្នកសិក្សាអាចវិភាគ
ដោយខ្លួនឯងបានចាំមានសាលបងមួយអង្គមើលអង្គណានេះកម្មង្ការាពេតិតិកម្មការាបកោចនោនឹងយកតែឧទាហរណ៍មកវិភាគសន្តាហើយចូលក្តារខៀនទេលើកឧទាហរណ៍ទី2នឹងទូសរសេរឲ្យវិភាគណាខ្ញុំសូមកាសពីលោកគ្រូណាចារគ្រប់អង្គគ្រប់3បានឱកាសបានឱកាសវិភាគឧទាហរណ៍នេះវិក្រាបពេតិតិជាឧទាហរណ៍ទី2នៅក្នុងមេរៀនតកតោនឹងកាត់តុសាធនៈអញ្ចឹងក្នុងឧទាហរណ៍នេះយើងចែកចេញជា4ផ្នែកណាយើងរៀបបានជា4ផ្នែកគឺផ្នែកទី1នេះឲ្យឈ្មោះថារូបកហៈណារូបកហៈផ្នែកទី1ហើយផ្នែកទី2គឺជាផ្នែកចោតកៈហើយផ្នែកទី3គឺជាផ្នែកសាតនៈចំណែកផ្នែកទី4គឺជាផ្នែកអញ្ញបទចឹងការតាំងវឹកហៈឬក៏របៀបចងជាហើយក្នុងឧទាហរណ៍នេះគឺយើងរាយមកមាន4ផ្នែកចឹងគឺផ្នែកទី1គឺផ្នែករូបកហៈផ្នែកទី2គឺផ្នែកចោតកៈផ្នែកទី3ផ្នែកសាតនៈផ្នែកទី4គឺផ្នែកអញ្ញបទចឹងរបៀបត្រួតរូបកហៈព្រមទាំងសាតនៈនេះគឺដំណាក់កាលទី1យើងត្រូវត្រួតផ្នែកតើវកហៈនឹងមានប៉ុន្មានផ្នែកណៃក្នុងទាំងប៉ុន្មានផ្នែកហ្នឹងប្រសិនបើរកឃើញ5ផ្នែកក៏មាន5ផ្នែកទៅរកឃើញ3ផ្នែកក៏មាន3ផ្នែកតែក្នុងទីនេះណាយើងរាយមកឃើញ4ផ្នែកណាចឹងនៅពេលដែលត្រួតផ្នែកហើយឃើញផ្នែកហើយណាយើងដល់ដំណាក់កាលទី2ណាចូលដំណាក់កាលទី2គឺយើងមើលបែបបត់របស់ផ្នែកណាតើផ្នែកហ្នឹងមានបែបបត់យ៉ាងម៉េចឬឧទាហរណ៍ថាបើក្នុងទីនេះយើងមើលបែប
បទរបស់ផ្នែកទីហោថាកម្មង្ការាពេតិអញ្ចឹងប្រសិនបើក្នុងផ្នែកនោះផ្នែកទី1ផ្នែកទី1ហ្នឹងជាប្រយោគកតុឬក៏ប្រយោគកម្មយើងត្រូវមើលបែបបទរបស់ផ្នែកនឹងតើមានលក្ខណៈរបស់ប្រយោគកតុឬប្រយោគកម្មដែរឬទេជាដើមទៅណាអញ្ចឹងសម្រាប់ឧទាហរណ៍នេះណាយើងឲ្យឈ្មោះថាកតរូបកតុសាធនៈដែរប៉ុន្តែរូបកហៈនេះផ្នែកទី1ផ្នែករូបកហៈនេះមើលទៅឃើញជាប្រយោគហេតុកតុវិជ្ជកៈគាត់ណាហេតុកតុវិជ្ជកៈហើយហេតុកតុវិជ្ជកៈមានអង្គ3ណាបានសិក្សាមកទី1មានហេតុកតាទី2មានករិតកម្មទី3មានហេតុកតុវិជ្ជកៈប៉ុន្តែក្នុងទីនេះលោករៀងតែអង្គ1ទេគឺហេតុកតុវិជ្ជកៈណាអញ្ចឹងអង្គ2ទៀតអត់លោកអត់រៀងទេគណៈហើយមូលហេតុអត់រៀងគឺលោកគ្រូបានប្រាប់ឲ្យថាមាន4ណាណាគឺជាបទដែលគេដឹងបានបទដែលតាមកណាបទដែលត្រូវលុបណាផ្លេចមួយដែរណាអញ្ចឹងសម្រាប់ប្រយោគហេតុកតុវិជ្ជកៈនេះរូបកហៈនេះគឺជាមើលទៅឃើញប្រយោគហេតុកតុវិជ្ជកៈអញ្ចឹងប្រយោគហេតុកតុវិជ្ជកៈក្នុងទីនេះលោករៀនតែអង្គមួយឲ្យទេគឺការាបិយតេការាបិតិសំទោសណាអញ្ចឹងអង្គ2ទៀតមូលហេតុអីលោកអត់រៀងមកណាគឺដោយសារតែគេអាចគេមើលប្រិបត្តិទៅគេអាចដឹងបានណាយើងមើលប្រិបត្តិក្នុងទីនេះយើងអាចដឹងបានថាទី1ហេតុកតាហ្នឹងលោកយកបត់អីមកប្រើណាយកមកបត់អីមកប្រើហើយកិរិតកម្មហ្នឹងលោកឡើងបត់អីបើណាអញ្ចឹងនៅពេលដែលឃើញរូបកហៈដែលជាប្រយោគហេតុកតុវិជ្ជកៈនេះយើងត្រូវរកបែបបត់ឬក៏រកអង្គរបស់ប្រយោគហេតុកតុវិជ្ជកៈតើក្នុងរូបកហៈនេះត្រឹមត្រូវឬមានអង្គរបស់ប្រយោគហេតុកតុវិជ្ជកៈដែរឬទេណាអញ្ចឹងការាពេតិនេះជាតួហេតុកតុវិជ្ជកៈអញ្ចឹងដើម្បីឲ្យគ្រប់អង្គរបស់ប្រយោគហេតុកតុវិជ្ជកៈណាយើងត្រូវបន្ថែមអង្គមកណាហើយដែលអាចយើងដែលអាចដឹងថាតើក្នុងទីនេះលោកយកបទណាមកធ្វើជាហេតុកតាណាយើងមើលបរិបទណាមានកលឲ្យដឹងទី1យើងមើលបរិបទជុំវិញទៅព្រោះក្នុងទីនេះគឺអ្នកនិពន្ធលោកឲ្យកន្លងហើយគឺលោកយកចំណុចនេះជាហេតុកតជាហេតុកតាណាអញ្ចឹងក្នុងទីនេះយើងឡើងចំណុចបានចឹងចំណុចនេះជាហេតុកតាហើយនៅអត់តាន់គ្រប់ឯងខ្វះអង្គមួយទៀតណាគឺខ្វះករិតកម្មណាចឹងករិតកម្មសម្រាប់ប្រយោគហេតុកម្មវិយកៈឬក៏សម្រាប់ក្នុងទីនេះ
យើងឡើងមកតាក់តងនឹងកិរិតកម្មយើងឡើងបត់ណាក៏បានតាក់តងនឹងពុរិសੰងតាក់តងនឹងទាសੰងណាគឺតាក់តងអីទៀតដែលអាចយកមកបត់យកមកធ្វើជាបត់កិរិតកម្មបានណាគឺឲ្យតែបត់នោះជាបត់នាមនាមឬពុរិសៈសัพพនាមមកប្រកបនឹងទុតិយាវិភ័តឬតតិយាផលឬឆឋិផលណាមកធ្វើកិរិតកម្មក្នុងទីនេះបានណាណាមិនបាច់ឡើងមិនបាច់ឡើងយ៉ាងម៉េចកិរិតកម្មបាច់សរសេរបាច់សរសេរមើលអត់ឃើញថាកិរិតកម្មនៅណាបើយើងឃើញអានេះយើងឃើញកិរិយាប្រាប់ថាហេតុកតុវិជ្ជកតែបើអត់ឡើងមកអត់ឃើញកិរិតកម្មទេព្រោះអត់បានសេលើនេះហ៎ណាសេមិនឃើញយើងក្នុងទីនេះណាចឹងរូបវកហៈនេះមើលទៅឃើញគ្រប់អង្គរបស់ប្រយុកហេតុកតុវិជ្ជកណាទី1យើងមានហេតុកតាមានកិរិតកម្មមានហេតុកតុវិជ្ជកណាអញ្ចឹងនៅពេលដែលរកអង្គឃើញរបស់ប្រយុកហេតុកតុវិជ្ជកមានអង្គ3ហើយយើងទៅពិនិត្យបែបបត់មើលថាតើបត់មួយមួយហ្នឹងអាចដើរតួជាអង្គរបស់វិជ្ជកបានដែរឬទេណាអញ្ចឹងចំណូលគឺមកពីចំណៈហើយនឹងសិកណាអញ្ចឹងចំណៈគឺជាប្រភេទនាមនាមហើយសិកហ្នឹងគឺជាបឋមវិភ័តព្រោះអីព្រោះបែបបត់របស់ហេតុកតាដែលបានសិក្សាកន្លងមកគឺយើងអាចយកនាមនាមឬបរិស័កសម្បនាមកប្រកបនឹងបឋមវិភ័តអញ្ចឹងបទថាចំណូលនេះចំណែកគឺជាប្រភេទនាមនាមហើយសេនឹងក៏ជាបឋមវិភ័តដែរអញ្ចឹងបទថាចំណូលនេះគឺត្រឹមត្រូវតាមបែបបទហើយគណៈហើយចំណែកបទកិរិតកម្មគឺយើងយកនាមនាមឬបរិស័កសម្បនាមនឹងមកប្រកបអាចប្រកបនឹងវិភ័ត3តួ3ទី1គឺយើងអាចប្រកបនឹងទុតិយាវិភ័តទី2យើងអាចប្រកបនឹងតតិយាវិភ័តទី3យើងអាចប្រកបនឹងឆឋិវិភ័តណាចំណែកក្នុងទីនេះពាក្យថាបុគ្គលាំងនេះគឺសັບដើមមកពីបុគ្គលៈបូកនឹងអង្គវិភ័តដែលជាតួទុតិយាណាអញ្ចឹងបុគ្គលាំងនេះគឺជាប្រភេទនាមនាមហើយអង្គវិភ័តក៏ជាទុតិយាវិភ័តណាចង់បត់ថាបុគ្គលាំងនេះគឺត្រឹមត្រូវតាមបែបបត់ហើយព្រោះយើងមាននាមនាមឬពុរិស័កទុតិយាវិភ័តណាចំណែកហេតុកតុវិជ្ជកណាគឺតម្រូវឲ្យមានធាតណាធាតហ្នឹងជាធាតទូទៅណាកិរិតបច្ច័យហើយនឹងវិភ័តគណាអញ្ចឹងការាបេតិនេះបើយើងវេចញែកធាតមកពីកិរិតធាតណាកិរិតធាតណាបេបច្ច័យអ
ករធាតុណាពេលបច្ច័យណាអញ្ចឹងករៈនេះយើងក្នុងទីនេះយើងមានធាតុឯងព្រោះយើងមានករៈគឺជាតួធាតុណាពេលនេះជាប្រភេទករិតបច្ច័យហើយតិនេះគឺជាតួវិភ័ត្រអញ្ចឹងបទថាករាពេតិនេះគឺត្រឹមត្រូវតាមបែបបទថាណាហើយចំណែកក្រៀទី3នោះគឺយើងរកតលយាធិករណៈរវាងហេតុកតានិងហេតុកតវិជ្ជកទៅណាណាអត់នេះឯងផលិតបែបបទរបស់ប្រយោគនេះណាអញ្ចឹងបទថាចំណូលនេះយើងជាហេតុកតាអញ្ចឹងយើងត្រូវរកភាពស្មើគ្នារវាងហេតុកតានិងហេតុកតវិជ្ជកគឺយើងរកតលយាធិករណៈហ្នឹងគឺទីតាំងស្មើគ្នា3យ៉ាងទី1វចនៈទី2បរិស័កទី3ការកៈអញ្ចឹងបទថាចំណូលនេះគឺជាអេកវចនៈការាបេតិនេះគឺជាក៏ជាអេកវចនៈដែរចំណូលគឺជាបឋមបរិបរោះការាបេតិក៏ជាបឋមបរោះចំណូលគឺជាហេតុកតាការាបេតិជាហេតុកតវិជ្ជកចំណូលឬនិយាយមួយបែបទៀតចំណូលជាកតាដែលជាហេតុញ៉ាំងអ្នកដតីឲ្យធ្វើចំណែកការាបេតិប្រាប់ថាចំណូលជាកតាដែលជាហេតុញ៉ាំងអ្នកដតីឲ្យធ្វើមែនអញ្ចឹងនេះគឺជាបែបបត់របស់រូបកហៈណាគឺនៅពេលដែលឃើញថាតើបែបបត់ហ្នឹងរូបកហៈហ្នឹងជាប្រយោគអីអញ្ចឹងយើងត្រូវពិនិត្យបែបបត់របស់ប្រយោគរអងរពិនិត្យបែបបត់ហើយនឹងរតលយន្តករណៈរបស់រូបកហៈនោះទៅគណាអញ្ចឹងក្រាទី2នេះគឺយើងពិនិត្យមើលបែបបត់នេះបែបបត់របស់ផ្នែកនៃវកហៈណាអ្នកផ្នែកនៃឧទាហរណ៍របស់សាធនៈនឹងមានទាំងវកហៈមានទាំងចោទកៈហើយផ្នែកបែបបត់របស់នេះផ្នែកបែបបត់របស់សាធនៈណាបែបបត់របស់សាធនៈអញ្ចឹងសាធនៈតាមរូបមន្តដែលបានសិក្សាមកគឺកិរិយារបស់ប្រធានកិរិយារបស់ប្រធានស្ទុះចេញមកសម្រាប់រូបជាសាធនៈណាហើយសាធនៈនេះមើលកម្មការាបកោណាពិសេសខុសដែរកម្មការបាត់មែនបាត់អត់អសខ្លះចឹងមិនស្ងល់អត់គ្រប់ណាអរោបានបត់របស់ជោតកៈជោតកៈបែបបត់ផ្នែកជោតកៈអូខ្នាខ្នាអញ្ចឹងអឺត្រូវហើយណាលេចអញ្ចឹងបែបបត់របស់ជោតកៈនេះគឺដោយច្រើនទូទៅណាទូទៅលោកប្រើតែអិតិស័ព្ទគឺគេអត់ទាន់តាំងឈ្មោះរូបកៈតាំងឈ្មោះហ្នឹងលោកមើលបែបបត់ចប់ហើយបញ្ជាក់ថាជាប្រយោគអីហើយច
ចឹងរូបកហៈនេះបានឈ្មោះថាអូបណ្ណាផ្លេចលោកគ្រូតតប្រយោគនឹងត្រូវតែជាប្រយោគអីហើយបានរូបកហៈនឹងបានឈ្មោះនឹងច្បាស់លាស់បណ្ណាអញ្ចឹងបកមកខាងដើមវិញតិចណាអញ្ចឹងនៅពេលដែលមើលរូបកហៈនេះយើងឃើញថាជាប្រយោគជាប្រយោគហេតុកតុវិជ្ជកៈហើយអញ្ចឹងរូបកហៈនេះឲ្យឈ្មោះថាបានឈ្មោះថាបានឈ្មោះថាកតុរូបគ្រូមេរៀនយើងរៀនកន្លងមកកំណត់ថាកតុវិប្រយោគកតុវិជ្ជកៈនិងប្រយោគហេតុកតុវិជ្ជកៈយកមកធ្វើជារូបកហៈរូបកហៈនឹងបានឈ្មោះថាកតុរូបកតុរូបគុណណាអញ្ចឹងអឺបែបបត់របស់រូបកហៈនេះយើងណិតថាផលិតទៅទៀតគឺបែបបត់របស់ចោតកៈណាអញ្ចឹងចោតកៈនេះគឺគាត់មានតួនាទីជាហេតុគណាអញ្ចឹងចោតកៈនេះមានតួនាទីជាហេតុជាហេតុបំភ្លឺថានេះសេចក្តីខាងដើមនេះជាហេតុគាត់មានតួនាទីបំភ្លឺថារូបកហៈនេះជាហេតុគណាអញ្ចឹងអិតិសាមនេះគាត់មានតួនាទីបំភ្លឺថារូបវកហៈនេះជាហេតុគណាសាធនៈជាហើយចំណែកសាធនៈនេះជាផលគណាហើយនិយាយម្យ៉ាងទៀតថានេះរូបកហៈដែលសំដែងអត្តដូច្នេះព្រោះតែអត្តដូច្នេះឬថាព្រោះអត្តនេះជាហេតុទើបបានផលគឺឈ្មោះថាអញ្ចេះហើយយើងអាចនិយាយម្យ៉ាងទៀតថាព្រោះតែរូបវកហៈនេះជាហេតុអត្ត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 នេះនៅក្នុងរូបកហៈហ្នឹងគណាព្រោះតែអត្តក្នុងរូបវកហៈនេះជាហេតុទើបបានផលមកឈ្មោះយ៉ាងនេះណាកម្មការបកោនេះណាកម្មការបកោនេះណាឈ្មោះយ៉ាងនេះអញ្ចឹងអិតិស័ព្ទនេះជាស័ព្ទបំភ្លឺថារូបកហៈនេះជាហេតុអញ្ចឹងអិតិស័ព្ទនេះយើងបានឈ្មោះថាហេតុចោតកៈអញ្ចឹងអិតិស័ព្ទនេះបានឈ្មោះថាហេតុចោតកៈចំណែកកម្មការាបកោណាគឺជាសាធនៈអញ្ចឹងសាធនៈនេះគឺនៅក្នុងទីនេះរូបរបស់សាធនៈមកពីកម្មតំណាងអញ្ចឹងកម្មការាបកោយើងវែកញែកទៅមកពីកម្មៈនិងការាបកោហើយកម្មៈនេះគឺជាសត្វបបតណាណាអញ្ចឹងកម្មៈនេះជាសត្វបបតអាការាបកោនេះគឺជាតួសាធនៈគណៈជ
ាទួសាតនៈទៅសាតនៈចង់បត់ថាកម្មៈនេះមិនមែនជាសាធនៈនេះគ្រាន់តែជាសតុវបត្តគឺបត់ចូលមកគៀកនឹងសាធនៈប៉ុណ្ណាហើយសាធនៈយើងញែកទៅទៀតទៅការាបកោនេះគឺសាធនៈនៅក្នុងរូបមន្តលោកបញ្ជាក់ថាកិរិយាសັດរបស់រូបវកហៈរបស់កត្តានោះណារបស់កត្តានោះកិរិយារបស់កត្តានោះសម្រេចមកជាសាធនៈណាហើយកិរិយានឹងគឺមិនមែនយកកិរិយាទាំងមូលយកមកសម្រេចជាសាធនៈទេគឺលោកយកតែធាតណាហើយចំណែកអសាធនៈថាការាបកោនេះមកពីចឹងសាធនៈនេះយើងញែកមកឃើញថាមានយកតែកៈធាទេអញ្ចឹងពាក្យថាកិរិយារបស់កត្តាដែលសម្រេចមកជាសាធនៈនោះគឺលោកយកតែធាតចឹងក្នុងទេនេះកៈធាតណាពេលបច្ច័យនវបច្ច័យហើយនឹងសិណាហើយសាធនៈនេះយើងឃើញមានកិរិតបច្ច័យមកតាមដែរណាអញ្ចឹងនៅពេលដែលកិរិយាសម្រេចមកជាសាធនៈហើយសាធនៈនេះគឺជាផលហើយរូបវកហៈខាងដើមនេះជាហេតុណាហើយនៅពេលដែលយើងដឹងថាការាបកោនេះសម្រេចមកជាសាធនៈអញ្ចឹងរូបវកហៈរបស់យើងជាហេតុកតរូបណាកាត់រូបកហៈនេះជាកាត់ទៅរូបណាហើយជាប្រយោគហេតុកម្មហັດហេតុកតវិជ្ជកៈអញ្ចឹងសាធនៈដែលសម្រេចមកពីរូបកហៈនេះក៏បានឈ្មោះថាណាកតុសាធនៈដែរព្រោះសម្រេចព្រោះរូបកហៈនេះជាកាត់ទៅរូបណាអញ្ចឹងកម្មការាបកោនេះបានឈ្មោះថាកតុសាធនៈកម្មការោបានឈ្មោះថាកតុសាធនៈត្រូវហើយហើយចំណែកចណោណាយើងចណោនេះគឺជាផ្នែកអញ្ញបត្តិអញ្ចឹងអញ្ញបត្តិនេះនៅពេលដែលជាបត្តិដូចស្ទុះមកហ្នឹងតើមានបែបបត្តិយ៉ាងម៉េចអញ្ចឹងបែបបត្តិដែលបានសិក្សាកន្លងមកគឺអញ្ញបត្តិនេះគឺយើងអ
ាចយកនាមនាមនាមណាជាបទនាមនាមឬបរិស័កសព្វនាមហ្នឹងមកដើរតួជាអញ្ញបទបានគឺបទអញ្ញបទហ្នឹងគឺជាបទដែលស្ទុះណាគឺជាបទស្ទុះមកពីរូបវកហៈមកជាសយកតាឬហេតុកតាអញ្ចឹងតាហើយស្ទុះមកជាអញ្ញបទហើយគឺវិភ័តនោះប្រើបានតែបឋមវិភ័តមួយទេណារីផ្លិចផ្លិចសេចក្តីមែនញាមនាមឬបុរិស័កសាមញ្ញប្រកបនឹងបឋមវិភ័តប្រកបនឹងបឋមវិភ័តអូអត់បានគួចអញ្ចឹងគួចអស ទោសាតនៈនេះគឺជំនោនេះមកពីជំនោនេះណាអូអញ្ចឹងវាទៅមកវិញដាក់មកក្រោមនេះក៏បានមែននេះណាក្រោមសេះនេះលោកគ្រូក៏ដែរអញ្ចឹងជំនោនេះមកពីចនៈណាអញ្ចឹងចនៈនេះក៏ជាប្រភេទនាមនាមចូលនៅក្នុងប្រភេទនាមនាមហើយសេនេះគឺចូលនៅក្នុងប្រភេទបឋមវិភ័តណាអញ្ចឹងអញ្ញបត់បែបបត់របស់អញ្ញបត់គឺតតែបត់នោះសាប់នោះជាប្រភេទនាមនាមឬបរិស័កសម្បនាមផ្សំនឹងបឋមវិភ័តអញ្ចឹងចំណោនេះគឺត្រឹមត្រូវតាមបែបបត់ហើយហ្នឹងអត់តាំងឈ្មោះហ្នឹងក៏ណាអត់មានអញ្ញបត្តិហ្នឹងឈ្មោះគេស្រាច់នឹងហ្នឹងណាផ្លេចសេចក្តីណាទាំងគ្រាទី2យើងពិនិត្យរួចហើយណាគឺពិនិត្យបែបបត់របស់ផ្នែកណាគ្រាទី3គឺមិញកំណត់បត់ស្ទុះមិញកំណត់បត់ស្ទុះរួចហើយមិញណាពិនិត្យផ្នែកបែបបត់ផ្នែកក៏ដែរបែបបត់ផ្នែកអញ្ចឹងកំណត់ហើយបត់ស្ទុះកំណត់ណាផ្លេចគេទៀតគ្រាទី3គឺកំណត់បត់ស្ទុះក៏ដែរសម្រាប់កាត់ទរូបកាត់ទសាទនៈគេកំណត់ឲ្យបត់ណាជាអ្នកស្ទុះអញ្ចឹងនៅក្នុងណាសុខនៅក្នុងកាត់ទរូបកាត់ទសាទនៈយើងលោកតម្រូវឲ្យបត់សយកតាឬហេតុកតានឹងស្ទុះជាអញ្ញបត្តិរបស់សាធនៈស្ទុះមកជាអញ្ញបត្តិណាស្ទុះមកជាអញ្ញបត្តិរបស់សាធនៈឥឡូវយើងសង្កេតមើលថាចំណោនៅក្នុងអញ្ញនៅក្នុងរូបវកហៈមាននទីជាអីណាអញ្ចឹងយើង
សង្កេតមើលថាតើចំណូលនៅក្នុងរូបកហៈហ្នឹងមានតួនាទីជាអីអញ្ចឹងចំណូលនៅក្នុងរូបកហៈនេះមានតួនាទីជាហេតុកត្តាណាអញ្ចឹងនៅពេលដែលហេតុកត្តាស្ទុះទៅជាអញ្ញបត្តិរបស់សាធនៈសាធនៈនោះក៏បានឈ្មោះថាហេតុកតុសាធនៈដែរអូសន្តោសកតុសាធនៈគេដែរអញ្ចឹងក៏បានដែរមិនដោះអីទេបើទៅហៅតាមសុភើអាចហៅត្រឹមតែកតុសាធនៈណាហៅប៉ុណ្្នឹងបានណាអញ្ចឹងសាធនៈនេះបានឈ្មោះថាកតុសាធនៈណាព្រោះបត់ហេតុកតាបត់ហេតុកតាស្ទុះចេញមកជាអញ្ញបត្តិក៏ដែរណាចឹងយើងឃើញហេតុនាំឲ្យសាធនៈនេះបានឈ្មោះថាកតុសាធនៈហើយណាព្រោះកំណត់មើលថាបណ្ណាជាអ្នកស្ទុះមកណាកណាសិនកណាហេតុកតាក្នុងរូបកហៈស្ទុះចេញមកជាអញ្ញបត្តិនៃសាធនៈកណាអញ្ចឹងសាធនៈនេះបានឈ្មោះថាកតុសាធនៈហើយកណាចប់ចប់ប៉ុណ្ណឹងទី4ណាអញ្ចឹងគ្រាទី3ពិនិត្យបត់ស្ទុះនេះកំណត់បត់ស្ទុះនេះយើងបានទី4កំណត់ហើយគ្រាទី4គឺមើលមើលតលយាទីករណៈរវាងអញ្ញបត្តិនិងអញ្ញបត្តិនិងសាធនៈណាគណៈតើអញ្ញបត្តិនិងសាធនៈនេះមានតលយាទីករណៈស្មើគ្នាដែរឬទេគឺអត់ទេអត់ទេតែថាតលយាទីករណៈឲ្យអត់ប្រើពាក្យថាស្មើគ្នាទេអរគុណតើបើចង់និយាយខ្មែរសុទ្ធថាមើលអញ្ញបត្តិនិងសាធនៈនេះមានទីតាំងបីយ៉ាងស្មើគ្នាហើយឬនៅនេះនិយាយជាខ្មែរសុទ្ធណាកណាលោកបើចេញជាសាបល័យថាអញ្ញរវាងអញ្ញបត្តិនិងសាធនៈមានតលយាធិករណៈបីយ៉ាងហើយឬនៅចឹងណាកណាព្រោះតលយាធិករណៈនឹងប្រែមកខ្មែរយើងថាទីតាំងស្មើគ្នាណាកណាទីតាំងស្មើគ្នាចឹងមើលថាតើសាធនៈអញ្ញបត្តិនិងសាធនៈនេះមានតលយាធិការណៈ3ណាហើយឬនៅគូណាអញ្ចឹងខ្ញុំពិនិត្យមើលហើយអញ្ចឹងបញ្ជាក់ណាណាបញ្ជាក់ទីតាំងស្មើគ្នា3នោះគឺទី1លឹងណាលឹងអញ្ចឹងកាកម្មការាបកោគឺជាពិនិត្យទៅមុនណាចាំសរសេរឈ្មោះមកណាអញ្ចឹងចំណូលនេះជាប៉ងលឹងចំណែកកម្មការកោនេះក៏ជាប៉ងលឹងដែរអញ្ចឹងអូណាអញ្ចឹងផ្នែកទី1គឺរកលឹងតើតើអញ្ញបត្តិនិងសាធនៈនឹងមានលឹងស្មើគ្នាដែរឬទេអញ្ចឹងអញ្ញបត្តិនិងសាធនៈគឺឃើញថាមានលឹងស្មើគ្នាហើយគឺប៉ងលឹងដូចគ្នាហើយទី2គឺវិភ័តណាវិភ័តចំណូលគឺជាបឋមវិភ័តណាជាអញ្ញបត្តិនឹងក៏ជាបឋមវិភ័តសាធនៈថាកម្មការាបកោក៏ជាបឋមវិភ័តណាបឋមទី3យើងរកវចនៈ
ចណោជាអេកវចនៈកម្មការាបកោក៏ជាអេកវចនៈដែរអញ្ចឹងទីតាំងស្មើគ្នា3យ៉ាងរវាងអញ្ញបត្តិនិងសាធនៈឃើញថាធំត្រូវហើយព្រោះធំមានហើយណាមានហើយមានហើយព្រោះមានប៉ងលឹងក៏ដូចគ្នាបឋមភពដូចគ្នាអេកវចនៈដូចគ្នាគាត់ដែរសាធុចប់ហើយលោកគ្រូប៉ុណ្ណឹងគាត់ដែរណាមុនឡើងដូចចាំច្រើនអញ្ចឹងយើងការគ្រប់កន្លែងមកយើងខាងនេះថាសំសតែក្រាស់បានតាសំស្របក្រាស់ឥឡូវយើងចូលដល់វិធីប្រែណាវិធីប្រែមានខុសពីការយើងប្រើប្រយោគកតុវិជ្ជកៈប្រើកតុវិជ្ជកៈជារូបកៈណាមានខុសគ្នាណាខុសគ្នាទេវិធីប្រែទី1នៅតែប្រែណាទី1គេប្រែអីទី1គេប្រែរូបកៈណាណាទី1ប្រែរូបកៈណារូបកៈទី1អតិចុតកៈទី2យ៉ាទី2ហើយទី3សាធនៈអញ្ញបត្តិទី3គេប្រែអញ្ញបត្តិទី4ប្រែសាធនៈដូចប្រែកាត់តុរូបកាត់តុសាធនៈដែលប្រើប្រយោគកាត់តុវិជ្ជាដែរណានេះកាត់តុរូបកាត់តុសាធនៈប្រើប្រយោគហេតុកាត់តុវិជ្ជាក្តារហើយអូផ្លេចសម្គាល់មួយទៀតព្រោះមើលក្រិតបច្ច័យតាមមកដែរណាអញ្ចឹងកំណត់ចលិញនឹងទុកដែរហើយដូច្នេះយើងអាចរមអង្គលោតជាគំរូយ៉ាងច្បាស់ច្បាស់បានណាមើលសួរបញ្ចេញសិហនិតតិចមើលដើម្បីឲ្យវាស្វាងហាប់តិចលោតដល់ក្តារខៀនក៏បានដល់តុកក៏បានតុកហ្មងតែតុកតែមកក៏បានមានទទួលអីលុះលើតុកនោះតើខ្ញុំសុំការញ៉ាត់ទេគ្រូបីបានលោតលោតហ្មងនោះក្តារណាណាលោតតែមកឡើងយ៉ាក់តាំងគ្រូក្តារអឺចុះយើងនិយាយថាដូចគ្នាដាក់ប្រយទៅយកចំណោរាជុនយកឯណាបុគ្គលំញងបុគ្គលការាបេតិឲ្យធ្វើកម្មងនៅអំពើអតិប្រុសហេតុដូច្នោះសោចណោរិជនសោនោះកម្មការោចាកម្មការបកោស្មោះថាកម្មការបកោអសគេស្បាស់ជាងអីនោះអីគ្រូតើកណាឆ្ងល់យើងនឹងអានខុសហើយអសគេលឹកច្បាស់កន្លែងតាទៅទៀតកម្មការោបកោនៅទីរកម្មការោបកោហើយណាតាទៅទៀតកម្មការបកោឈ្មោះថាអ្នកអេហេហេហេជនរិជនសៅនោះឬអ្នកខ្លះគេថាសោចនុរិជននោះកម្មការាបកោឈ្មោះថាកម្មការាបកៈអាហ្នឹងគេប្រែចប់ណាវគ្គហ្នឹងណាអីសល់មួយវគ្គគេចង់ប្រែសាធនៈនេះមកជាខ្មែរតើណា
ញ្ចឹងគឺប្រែទី2គឺប្រែជនុរិជនកម្មការាបកោអ្នកអីគេអ្នកប្រើក៏បានអ្នកញ៉ាំងក៏បានញ៉ាំងមកគលអ្នកញ៉ាំងបុគ្គលឲ្យធ្វើទៅអំពើអំពើស្ដាប់ទៅដូចអត់ទាន់សុបឯងយល់ដំណើរហ្នឹងណាយល់អញ្ចឹងយើងចូលមេរៀនរៀនតទៀតចូលកម្មសាធនៈអូពាក្យវែងតែចឹងឡើងសង្កេតម្បាននេះធ្វើໄວឲ្យវាឃើញនឹងអស់អូអស់តាអូសាធុចឹងស្រួលសង្កេតណាតាចឹងនិមន្តជួយទៀតកម្មសាធនៈសັບប្រាប់អំពើដែលប្រកបទុតិយវិផ័តឬប្រកបបឋមវិផ័តនេះគេសរសេរអត់ស្អាតតែគណៈអានឲ្យត្រូវមកប្រកបបឋមវិផ័តជាបទវិធានជាកម្មវិជ្ជកៈក្នុងវិកហៈស្ទុះចេញមកជាអញ្ញបត្តិនៃសាធនៈហៅថាកម្មសាធនៈបើកាត់បើជាកត្តរូបឲ្យប្រែថាជាទីឧទាហរណ៍បយេតិតន្តិបយោបតោកូនជាទីស្រឡាញ់នៃបិតាជាកម្មរូបឲ្យប្រែថាគឺឬដែលឧទាហរណ៍ទីយតេតិទីញ្ញវត្ថុឬទីតពន្តិទីញ្ញវត្ថុវត្ថុដែលជួនឲ្យឬវត្ថុដែលជួនក៏បីឲ្យគេតាសោះសួរឡើងសង្កេតមេរៀនមើលយើងរំលឹករឿងចាស់បន្តិចទៅអីយ៉ាបាក់ដែរតាណាមានអីមានស្រួលអីមិនបានព្រោះតែរំបាត់ទេបាទត្រូវហាត់ដើម្បីឆ្លងក្តីលំបាកនឹងឲ្យផុតណាឬដើម្បីឆ្លងផុតនៅក្តីលំបាកមួយនឹងសំខាន់ញ៉ាត់ក្រុមទេបីបានសង្កេតមេរៀននិងសង្កេតកើតកំកើតនេះកណាទំហ៊ានការទំហ៊ាននៃការសង្កេតមេរៀនមាន4ទំហ៊ានទី1មើលចំណងជើងទី2កំណត់រោគអីរោគចំនួនសេចក្តីទី2ទី2រកចំនួនសេចក្តីរបស់អត្ថបទទី2រកចំនួនសេចក្តីរបស់អត្ថបទទី3ទី3កំណត់សេចក្តីរបស់អត្ថបទកត់សម្គាល់អីកត់សម្គាល់របស់កត់សម្គាល់នៅសេចក្តីនីមួយៗរបស់អត្ថបទហ្នឹងកត់សម្គាល់សេចក្តីនីមួយៗរបស់អត្ថបទអឺដូចតាំងមែនណា4លើកសេចក្តីមួយមួយមកពីនិឆ័យឬក៏វេកញែកឬក៏អធិប្បាយឬក៏វិភាគដាក់ឬក៏អញ្ចឹងក៏បានដែរមានទទួលហើយទីសក្តិនេះចូលឥឡូវយើង practice តទៅណាពុទ្ធិណាឥឡូវយើងអនុវត្តតទៅណាបរិយ័តយ៉ាងម៉េចកម្មសាធនៈនេះគឺជាចំណងជើងអត្តបទនេះមានចំណងជើងថាអត្តបទនេះមកយល់ថាកម្មសាធនៈគឺណាសັບប្រាប់អំពើដែលប្រកបទុតិយវិផ័តឬប្រកបបឋមវិផ័តជាបទប្រធានជាកម្មវិជ្ជកៈ
្នុងវិកាហៈស្ទុះចេញមកជាអញ្ញបទនៃសាធនៈហៅថាកម្មសាធនៈបើជាកតុរូបឲ្យប្រែថាជាទីឧទាហរណ៍បិយេតតន្តិបយោពុតោកូនជាទីស្រឡាញ់នៃបិតាជាកម្មរូបឲ្យប្រែថាគឺឬដែរឧទាហរណ៍តេយតេតេទានាំងវុទ្ធុឬទាតបន្តិទានាំងវុទ្ធុវុទ្ធុដែរជន់ឲ្យឬវុទ្ធុដែរជន់ក៏បីឲ្យសັບប្រាប់អំពើដែលប្រកបដោយទុតិយភ័ទឬប្រកបបឋមភ័ទជាបទប្រធានជាកម្មវិជ្ជាក្នុងវិកហៈស្ទុះចេញមកជាអញ្ញបទនៃសាធនៈហៅថាកម្មសាធនៈហើយជាកត្តរូបឲ្យប្រែថាជីទីតែប៉ុណ្ណឹងសាមញ្ញឧទាហរណ៍ពេញចំណុចទី2បានទៅហើយឃើញម៉ាន1 2 3 4 5 6ទំហេនទី3កត់សម្គាល់សេចក្តីសេចក្តីណែនាំប្រាប់សេចក្តីណែនាំទី1សេចក្តីណែនាំមីប្រាប់ឈ្មោះសេចក្តីទី2ជាសេចក្តីប្រាប់ឈ្មោះរបស់សាធនៈអេបរនេះកាត់សេចក្តីដូចនឹងបាននេះអីនោះ
ី3ទី3អាបង្កប់ឲ្យប្រើពាក្យក្នុងកតរូបកតរូបកម្មសាធនៈវិជ្ជាពាក្យបង្កប់ឲ្យប្រើពាក្យអូយទីក្តីទី3នេះដូចកាត់អត់ទាន់ត្រូវត្រូវកាទី2ទីដាក់ខំពាក្យទី2ត្រឹមណាហៅថាហ្នឹងតែត្រឹមហៅថាទេទី2ទី1ហ្នឹងគឺដល់នៃសាធនៈណ៎ទី1 2បន្ទាត់ខាងលើណ៎ទី1 2បន្ទាត់មកបន្ទាត់លើបន្ទាត់ក្រោមចប់គ្នាអានោះមិនមែនតែសាបន្ទាត់ចប់គ្នាសេចក្តីវាអញ្ចឹងវាគាត់ជួនអញ្ចឹងបាទកាត់ម្ដងទៀតទីនេះឲ្យនេះទៀតនៅក្នុង live ដាច់ខ្សែតែប៉ុណ្ណេះតែលេងឯខ្សែកណ្ដាលេងស្អីលេងវ៉ាវចេញស្អីគេនោះមកពេញលុបឡើងអញនេះនេះមួយអូដាក់លេខ1ក្រោមទី1ដាក់កន្លែងពូដាក់អត់ទៅបន្តារឿងលេខ1លេខ2ចាំក្រោយក៏បានដើរកាត់សេចក្តីយោត្រូវសិនកាត់រុំឡើងនេះវាមកឲ្យមួយទៅទីមកប្រែឧទាហរណ៍ប្រែទេអានទៅវិញនេះពីសក្តីណែនាំប្រែទេណែនាំមួយទី2តាមពីតាមឈ្មោះម៉ាបីយកខ្សែទៅទៅឯកតាមលោកឈាមនេះហ្នឹងហើយបាយឃើញអ
ភានទី4ដឹងមកឯងគឺទី4ដឹងមកឯងនឹងសិក្ដីលើកមកវិភាគមានណាតន់ដើរកាត់សង្កលផងសង្កលស្គាល់ហើយអ្ហាហើយគ្រូកណាសង្កលហើយអស់ប្រហែលជំហានហើយ3អស់3អញ្ចឹងប្រើ3នឹងសិនចុះ3ពីមើលសិក្ដីបើរាប់លំអិតឃើញប្រមាណឃើញ5ណាគឺឧទាហរណ៍2រាប់2ណាហើយពាក្យប្រែរបស់ឧទាហរណ៍2រាប់2ទៀតអញ្ចឹងវាឡើងប្រមាណកណាបើរាប់អញ្ចឹងឡើង7កណារាប់លំអិតណានិយាយខុសសន្តោសទៅ8ណាស់នេះគឺសັບប្រាប់អំពើដែលប្រកបទុតិយភ័ណ្ឌឬប្រកបបតិភ័ណ្ឌជាបទប្រធានជាកម្មវិជ្ជៈក្នុងវកហៈស្ទុះចេញមកជាអញ្ញមននៃសាធនៈនេះមួយណាទី1ទី2ហៅថាកម្មសាធនៈទី3បើជាកត្តរូបឲ្យប្រែថាជាទីទី4ឧទាហរណ៍ពយេតិតន្តិពយោបតោទី5កូនជាទីស្រឡាញ់នៃបិតាចាំណាទី6ជាកម្មរូបឲ្យប្រែថាគឺឬដែលនេះមួយដែរណាតន់ទី6ទី7ទីយតេតេទានញវត្ថុឬទាតពន្តេទានញវត្ថុនេះទី7ណាទី8វត្ថុដែលជន់ឲ្យឬវត្ថុដែលជន់ក៏3ឲ្យនឹងរាប់រាយ8 12ចិត្តណាសំខាន់កណាអេកណាដាក់ពាក្យថាម៉េចមិញរាប់រាយលំអិតកណាគឺរាយលំអិតតែមានសេចក្តីមួយរាប់មួយហើយអញ្ចឹងណាដល់តែយើងរាប់រួមម្ដងកន្លែងណាដែលអាចរួមគ្នាបានយើងរួមយកតែមួយអញ្ចឹងណាអញ្ចឹងនេះបើជាកត្តរូបឲ្យប្រែថាជាទីនិងមួយទៀតជាកម្មរូបឲ្យប្រែថាជាឲ្យប្រែថាគឺឬដែលនឹងយកមួយណាហើយឧទាហរណ៍ទាំងអស់នេះយកមួយហើយពាក្យប្រែយកមួយអញ្ចឹងបរាប់អញ្ចឹងអត្ថបទមួយនេះមានសេចក្តីប្រមាណ1 2 3 4 5កណាមាន5សេចក្តីហើយមិញយើងកាត់គ្រប់នៅ5បានតែ4មែនទេមកពីអត់បានកាត់ឧទាហរណ៍នេះឧទាហរណ៍ណាហើយកូនជាទីស្រឡាញ់នៃបិតានេះពាក្យប្រែហើយជាទីជាកម្មរូបឲ្យប្រែថាគឺឬដាល់នឹងសេចក្តីមួយដែរប៉ុន្តែយើងបូកចូលទៅក្នុងសេចក្តីថាបើជាកត្តរូបឲ្យប្រែថាជាទីព្រោះជាសេចក្តីបង្កប់ឲ្យប្រើពាក្យនៅពេលប្រែសាធនៈដូចគ្នាហ្នឹងហើយហើយដល់មកឧទាហរណ៍ទីយតេតេទានញវត្ថុឬទាតបន្តិទានញវត្ថុយើងអត់រាប់ចំនួនឡើងទេព្រោះអីព្រោះឧទាហរណ៍មានម្ដងហើយគឺបយេតេតន្តិបច្ចោបតោអញ្ចឹងយើងរាប់យកថានឹងជាសេចក្តីឧទាហរណ៍ដូចគ្នាតើអញ្ចឹងសេចក្តីណាដែលអាចរួមគ្នាបានយើងរួមទៅណាយើងរួមទៅដូច្នេះថ្ងៃនេះយើងសង្កេតមេរៀនប្រើតែ3ជំហាននឹងបានដោយសារម៉ោងយើងអស់ទៅហើយយើងដាក់លំហាត់ណា
ចូលដល់ធាតអីថ្ងៃនេះតណធាតអស់ហើយអញ្ចឹងចូលពួកចរៈណាចរៈធាតចរៈលួចចន្តកិតយកតែចរៈមួយបាត់ចឹងបានស្រួលស្រួលអញ្ចឹងគ្រប់អង្គប្រមាទហ្នឹងអើពេញលំបាកយូរដាល់ដាល់ណាកាត់កម្មកាត់កម្មកាត់កម្មតែគ្រប់ស្រួលសេចក្តីវាច្រើនវាយកតិចតែទៅច្រើនគឺរាវឆោណាស់ហើយយើងសម្រាប់ពុទ្ធាយោកាលិតោតោសោពុទ្ធោធម្មតោតាំងមមាំងធម្មេយោកាលិតោសោធម្មតោតាំងមមាំងសង្ឃេយោកាលិតោតោសោសង្ឃោធម្មតោតាំងមមាំងអីអីទាំងណាអីទាំងមេបញ្ញាអាសវៈកយ៉ាងវហាហោតោអ៊ីទាំងមេបញ្ញាណពិណាសបច្ចយាហោតោមេមេបញ្ញាភាកាំងសัพเพសាតានังភាជេមីទេសាពេមេសមាំងបញ្ញាភាកាំងលៈផន្តោសាធុសាធុសាធុyeah